យន្តសនីការជេទីមត្រីសម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងដំឡៃរបស់ក្រុមហ៊ុនផលិតបន្ទះឈីបអាមេរិក NVIDIA បានវ៉ាដាច់ Amazon ដែលលទ្ធផលនេះគឺបង្ហាញឲ្យឃើញថាតម្រូវការបន្ទះឈីបគឺកំពុងតែមានសន្ទុះកើនឡើងខ្លាំង ក្រុមហ៊ុនផលិតបន្ទះឈីបអមេរិក Nvidia ត្រូវបានរាយការណ៍មកថាកំពុងតែត្រូវប៉ាន់ខ្លាំងខណៈដំណឡ័យក្រុមហ៊ុននេះលើទីផ្សារគឺឪាដាច់ក្រុមហ៊ុនយក Amazon ទៅទៀតហើយផលិតផលនេះកំពុងតែបញ្បង្ហាញឲ្យពិភពលោកឃើញថាតម្រូវការបន្ទះឈីបកំពុងតែកើនឡើងខ្លាំងស្របទៅនឹងសម័យកាលបច្ចេកវិទ្យាបញ្ញាសិប្បនិមិត្ត AI កំពុងតែមានសន្ទុះនេះបតាមការជិញផ្សាយរបស់សារព័ត៌មាន CNBC នៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2024របាយការណ៍នៅថ្ងៃអង្គារនេះបាន hãng tha Nvidia បាត់ការជញ្ដោនៅតម្លៃ721.28សែនក្នុងមួយហ៊ុនដែលធ្វើឲ្យក្រុមហ៊ុននេះមានតម្លៃលើទីផ្សាររហូតដល់1.78ពាន់ពាន់លានដុល្លារខណៈតម្លៃក្រុមហ៊ុន Amazon គឺ1.75ពាន់ពាន់លានដុល្លារ perkani tre ban ke chat tok tha chi lerk damong hai samrab Nvidia dal Waddack Amazon chap tang pi chnam 2002 meuk tabat ka noh phleataphol jombong robos Nvidia keu kaat graphic samrab computer leng game ទោះបីជាយ៉ាងណាក៏ដោយភាគហ៊ុនរបស់ Nvidia បានកើនឡើងជាង246%ក្នុងរយៈពេល12ខែចុងក្រោយនេះទាំងនេះគឺដោយសារតែដំណើរការដ៏ច្រើនសម្រាប់បន្ទះឈីប AI របស់ مشين មេដែលអាចមានតម្លៃលើសពី20,000ដុល្លារក្នុងមួយគ្រឿងសម្រាប់ក្រុមហ៊ុនបច្ចេកវិទ្យាកាវិជានានាដូចជា Microsoft, OpenAI និង Meta គឺត្រូវការបន្ទះឈីបប្រភេទនេះរាប់ម៉ឺនដើម្បីដំណើរការផលិតផលដូចជា ChatGPT និង Copilot ជា ក្រុមហ៊ុនជម្រាបផងដែរថា Nvidia នឹងរៀបការពិប្រកចំនួនប្រចាំត្រីមាសនៅថ្ងៃទី21ខែកុម្ភៈខាងមុខຄະນະអ្នកវិភាគរំពឹងថានឹងមានការកើនឡើងប្រចាំឆ្នាំ118%